នាងបង្គោលខៀវបាទរទ្ធីក្លាសិកបង្គោលក្រហមចូលមកស្វាគមន៍មួយជើងអានេះឆ្ងាញ់ដូចទូស្រងបាទឆ្វេងមួយបាទរបស់ណារតៈអែមួយក្លាសិកក្លាសិកតើចូលបាទសំសំសំជំហានក្លាជំហានក្លាដល់ហើយនេះបាក់ស្ដាប់មួយបាទរបស់ក្លាសិកបាទក្លាសិកបាទកំពុងតែចង់អារម្មណ៍បាទវីមួយមួយឲ្យចំគោលដៅ មួយមួយបណ្ដោមួយមួយ បាទនេះមួយពីណារន្តៈ ម៉ៃមកម៉ៃមក អត់មួយណារន្តៈ កន្លែងលេងមក លេងមកអត់ចុះលេង ទាត់មួយសងវិញពីក្លាសិកនេះមួយ បណ្ដោ បាទក្លាសិកដើរចូលបាត់បកែងមួយចូលជង្គង់ឆ្វេងចាក់ជង្គង់ហើយពីរបីជង្គង់ជាប់គ្នាអូ កន្លែងលេងមក អត់លេងមក បាទទីក្លាសិកដើរចូលក្លាសិកបាក់ខែឆ្វេងមួយបាទទាត់ស្ដាំមួយចេញផុតទាត់សងមកវិញពីណារន្តៈ ស្មេស្មេមកអូ បាទឡាសឹកយ៉ាងណាដែរ ចុះចុះមួយមកចុះចុះ បាទឡាសឹកបាទការប្រជុំទី1នោះប៉ះអ្នកពូជីខ្លួនឥឡូវមកប៉ះអ្នកពូជីខ្លួនទៀតគាត់ឆ្វេងមួយបាទពីណារតាគាត់ស្ដាំសងពីឡាសឹកអ្នកមួយបាទពីណារតាអ្នកមួយទៀតពីណារតាបាទឡាសឹកនៅតែបន្តដើរចូលមកឆ្វេងមួយបាទមកស្ដាំគាត់ឆ្វេងសងវិញបាត់កែងមួយពីណារតាអាយយចាប់ដៃមិនកែងហើយ ចង់ទឹកបែជាបកកែងមកហើយអ្នកទៅពីកែងមួយអត់ចូលកែងមួយទៀតអូយមើលទៅកែងចាំឈ្នះកំណត់ដោយកែងឬយ៉ាងណាបាទកែងឬយ៉ាងណាអោមួយតូជង្គង់ជង្គង់ស្ដាំជង្គង់ស្ដាំបាទលោកអាញាក្តារញែកចេញពីគ្រាឡាសឹកជាកែងបើលើកជាទីលើកអបតែមិនទាន់អាចធ្វើអ្វីទៅលើណាតាក់បាត់ឡើយទេអាសឹកបាទ ឆ្វេងយកស្ដាំឆាស្ដាំយកឆ្វេងលេងមក ឡាសឹកបន្តដើរចូលម៉ាក់ស្ដាំមួយណារតាថយគាត់ឆ្វេងរបស់ណារតាដោះជង្គង់ស្ដាំពីណារតាមួយបើលោកអាញាក្តារចូលទៅអោថៃក៏ញែកចេញពីគ្នាសិនបាទតាមទៅណាបាទគូនេះអស់ហើយនាទីបាទអូអាវុធមកបាទចប់ទឹកទី3បាទយ៉ាងណាដែរបងប្អូនគូនេះបាទទស្សនារូបភាពយឺតយឺតទឹកទី3បាញ់មីនីបាទម៉ាត់ស្ដាំមួយពីក្លាសិកជង្គង់ស្ដាំជង្គង់ស្ដាំមួយបាទចាក់ជង្គង់ចូលកន្លែងនេះពេញពេញល្អមែន។